ស់នៅប្រចាំថ្ងៃមានផលរំខានដោយសារតែការនោមមែនទេពុកម៉ែបងប្អូននោមញឹកនោមញាប់នោមមិនអស់នោមសល់នោមហើយចង់នោមទៀតនោមមកមានបាយពពុះធំក្លិនទឹកនោមឡើងលឿងនោមមកមានឈឺអ៊ុលអួលឈឺលើថ្ងាសឈឺបង្ហូរនោមឧស្សាហ៍ឈឺលីងឈឺលីងនៅត្រង់ចង្កេះឧស្សាហ៍ហេវហត់អស់កន្លះលហិតលហៃក៏ដោយសារតែការនោមសម្រានមិនបានគេងមិនស្កប់មិនស្កល់ក៏ដោយសារតែការនោមដែរពុកម៉ែបងប្អូនពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកផលិតផលដែលមានគុណភាពមានប្រសិទ្ធភាពយកទៅដោះស្រាយបញ្ហាពុកម៉ែបងប្អូនដែលកំពុងតែជួបប្រទះដោយសារតែការនោមនឹងណាអ្នកគ្រូសូមណែនាំជាមួយនឹង Reno បាន Reno នេះគឺគុណភាពប្រសិទ្ធភាពខ្ពស់ខ្លាំងមែនតើពិសាតែ5ថ្ងៃទៅមួយសប្តាហ៍ទេដឹងពីគុណភាពដឹងពីប្រសិទ្ធភាពតែម្ដងពិសាទៅអត់មានផលប៉ះពាល់ទៅដល់សុខភាពទេដោយសារតែវាផ្សំពីធម្មជាតិផ្សំពីមើមយិនសិនពេលពុកម៉ែបងប្អូនពិសាចូលទៅវាមានតួនាទីចូលទៅជួសជុលកោសិកាដែលងាប់ខូចបណ្ដុះកោសិកាថ្មីថ្មីមានតួនាទីចូលទៅបន្សុទ្ធឈាមចូលទៅបន្សាបជាតិពុលលាងសម្អាតកំណកកំបោរដែលកកស្ទះនៅក្នុងតម្រងនោមហើយធ្វើឲ្យតម្រងនោមពុកម៉ែបងប្អូននឹងល្អប្រសើរដូចដើមឡើងវិញពុកម៉ែបងប្អូនត្រូវការយករីណូនេះទៅដោះស្រាយអាចតំណតំណងចូល page អ្នកគ្រូផ្ទាល់ក៏បានឬ call តាមលេខ3ប្រព័ន្ធដែលអ្នកគ្រូដាក់ជូនខាងលើនឹងបាន។